អ្នកទាំងអស់គ្នាអ្វីដែលនៅចំពោះមុខអ្នកទាំងអស់គ្នាគឺជាក្រុមវេឃាវាជាការឆ្នៃឡើងឈាមដល់ប៉ុនប្រសពរបស់ពួកយើងជីស៊ូក្រោយមកក៏ធ្លាក់ចូលក្នុងដៃរបស់ពួកមនុស្សម្ដាយកូនត្រកូលបាយវានឹងធ្វើឲ្យក្រុងណានអ៊ីយើងទទួលរងគ្រោះមហន្តរាយទៅហើយប៉ុន្តែពេលនេះពួកមនុស្សត្រូវយើងមកក្រាបបានហើយក្រុងមេឃាក៏ទទួលជួសជុលរាជវាំងពិតប្រាកដមួយដែរកន្លែងដែលខ្ពស់ជាងគេនៅក្នុងទ្វីបទាំង9នេះក្លាយទៅជាកិត្តិយសដែលមិនរត់របស់ក្រុមណានអ៊ីយើងព្រះជនីទូបកគ្មានទេគឺភ័យបន្តែងលោកខ្ញុំអ្វីដែលខ្ញុំបានប្រាប់លោកហើយខ្ញុំជាស្ដេចបាក់សេះលោកគឺជាមេតបសំណងធំរបស់ខ្ញុំព្រះជនីសុំជៀងព្រះជនីសុំជៀងណាតាសុំជៀងព្រះជនីបាក់សេះសូមថ្វាយព្រះពរព្រះរាជានីមានប្រជាមុនឆ្នាំមុនមុនឆ្នាំព្រះរាជានីព្រះរាជានីក្រោកឡើងមកក្រោកឡើងមកព្រះជនីហ៎និយាយថាក្រោកឡើងមកអក្រោកឡើងមកព្រះរាជនីប្រាប្រាស់ផ្នែកមេឃាបើកការដំណើរការក្រុងមេឃាតាខ្ញុំលើថាក្រុងមេឃាត្រូវពឹងលើលំអងផ្កាទេពសយ័តទៅអាចហោះបានមែនទេព្រះមេដានិងព្រះបិតារបស់រាជនីស្ដេចវិននិងប្រាំហេសីវិនយិនឆ្លាំងគ្នាដែលស្មោះមនោសញ្ចេតនាបរិសុទ្ធពួកទ្រង់មិនទទួលរងនឹងការហាមឃាត់ពីទេវតាផ្កាទៀតទីបានសន្សំលំអងផ្កាគ្រប់គ្រាន់ឲ្យក្រុមណានអីយើងនេះនៅមានទីយើងសូមព្រះរាជនីយើងឡើងលើក្រុងវេឃាខ្ញុំយើងតែតែម្នាក់ឯងទេប្រកបណាស់អ្នកដែលមានសិទ្ធិអំណាចខ្ពង់ខ្ពស់បំផុតទើបមានសិទ្ធិឡើងទៅកាន់កន្លែងខ្ពស់ជាងគេដូចជានៅទីនេះThank you.
រាជវិញ្ញាណាគ្រប់គ្រងវិញ្ញាណរួនប្រសាទទុកជាជួមានមានឡើយជាងរោអូបានឃើញគំនូររបស់ខ្ញុំហើយមែនទេព្រះជនីពួកគេប្រកាសជាបានឃើញរូបគំនូរហើយស្ដេចល្ងងខ្លៅស្ដេចល្ងងខ្លៅឯងនេះនឹងស្លាប់យ៉ាងវេទនាជាមិនខានទីចាំមើលទៅនោះជាណាសម្ងអីស្ដីឲ្យខ្ញុំតែខ្ញុំមិនត្រឹមស្ដីឲ្យនាងទេយ៉ាងទួនខ្ញុំធ្វើជាខ្មៅកំលឹងលែងឲ្យនាងដែរខ្ញុំថានចង់កែបន្ថយពន្ធច្បាស់ណាស់ហេតុអីមិនបន្ថយបាច់ជាបន្ថែមពន្ធវិញអញ្ចឹងមន្ត្រីល្អឈ្មោះយ៉ាងទួននោះមិនប្រមបន្ថែមពន្ធឲ្យត្រកេះប៉ិណេណាប៉ិណេក្រាបទូលព្រះជនីបញ្ជាកាត់បន្ថយពន្ធរបស់ព្រះរាជនីតាមពិតគឺមិនបានចេញពីដំណាក់ធំនេះទេនឹងនិយាយថាម៉េចព្រះរាជនីយល់ដល់រាជកាត់បន្ថយពន្ធជាសំណាងរបស់ក្រុងដានអ៊ីតែស្ដេចថ្មីឡើងសោយរាជតាមរយៈប្រពៃណីរហូតដល់ការដំណើរការគ្រប់យ៉ាងទាំងអស់ច្បុកច្បល់ណាស់ទូបង្គំគឺពិតជាមានការពិបាកមែនទែនពិបាកអីតែខ្ញុំនៅទីនេះឲ្យលោកកាត់បន្ថយពន្ធលោកនិយាយពីរឿងគ្មានអង្គអីតែសាច់ស្អីហ្នឹងម៉ណាសាច់ខ្ញុំមិនខ្វល់ទេប្រឡប់ក្នុងពិភពគុណសច្ចៈធម៌ជាធម៌ថ្ងៃនេះខ្ញុំត្រូវកាត់បន្ថយពន្ធពជារាជយើងអាចមានសុខសន្តិភាពពឹងទៅលើពួកកងទ័ពដែលសម្រាប់សត្រូវនៅសមរភូមិមុខហើយទោះបីជានៅក្នុងរាជការនេះមនុស្សទាំងអស់មិនយកប្រាក់ខែតែនឹងខ្វះខាតប្រាក់ខែកងទ័ពច្រើនណាស់បាទប្រតិជនីមិនជឿទេអាចទៅឆែកឆេបញ្ជីបានណាស់លោកដឹងច្បាស់ថាខ្ញុំមកបញ្ជីរបស់លោកនោះមិនយល់ហើយអាយ៉ាការប្រមូលទុនគឺជាដើមទុនរបស់នគរបើពេលនេះចោលក្បត់របស់បាក់សីពណ៌ប្រាក់ចូលឆ្លៀនពីនអញ្ចឹងទឹកដីរបស់ប្រតិជនីគឺមិននឹងនោះទីខ្ញុំមិនខ្វល់ទេអុយអូហេពលលោកតែប្រកាសរាជសារមួយឲ្យខ្ញុំតែប្រាប់ថាខ្ញុំសន្យាថាកាត់បន្ថយពន្ធគេប្រកាសជាកាត់បន្ថយពន្ធមិនអញ្ចឹងខ្ញុំប្រឡប់ក្នុងពិភពគុនយ៉ាងម៉េចទៅតែព្រះរាជនីពេលនេះព្រះរាជនីមិនមែននៅក្នុងពិភពគុនទេរឿងដែលព្រះរាជនីសន្យានឹងមនុស្សភេតិចនោះគឺជាសច្ចៈធម៌តូចមានតែគិតពីសត្វលោកពិតប្រកបទេទើបជាសច្ចៈធម៌ធំបុគ្គលយល់ថានៅត្រីសៀនជីនិយាយត្រូវណាស់ព្រះរាជនីគឺទើបតែឡើងសោយរាជត្រូវរៀនសូត្របន្តទៀតទើបអាចមានការវិនិច្ឆ័យត្រឹមត្រូវចេញមកពួកទូលមកគុំយល់ស្របតែម
មានន័យថាម៉េចទេបរិជនីបើគ្មានបញ្ហាអីទេទូលបង្គំថ្វាយបង្គំលាអេមិនត្រូវតែឈប់សិនណាកំតែអ្នកស្រីអ្នកទាំងអស់គ្នាកំតៅអីឆាប់មកវិញមកពិភពកុនមានរឿងណាស់ពិបាកច្រើនណាស់មិនអស់ស្រ័យយំទេ